So today it's not the ultrasound like មន្ត្រីមនុស្សធម៌កម្ពុជារបស់អង្គការសហប្រជាជាតិនិយាយថាសង្គ្រាមដែលកងកម្លាំងអ៊ីស្រាអែលកំពុងបន្តធ្វើប្រឆាំងនឹងក្រុមហាម៉ាស់នៅតំបន់កាហ្សាគួរតែបញ្ឈប់ជាបន្ទាន់បើមិនចង់ឃើញប្រជាជនកាហ្សាភៀសខាងជើងទាំងអស់ស្លាប់អគ្គលេខាធិការរងស្ដីទីទទួលបន្ទុកកិច្ចការមនុស្សធម៌និងជាអ្នកសម្របសម្រួលជំនួយសង្គ្រោះបន្ទាន់របស់អង្គការសហប្រជាជាតិលោកស្រីចយអឹមស៊ូយ៉ាបានប្រមានការពីសប្តាហ៍មុនថាប្រជាជនទាំងមូលនៅភៀកខាងជើងតំបន់កាហ្សាកំពុងប្រឈមមុខនឹងការបាត់បង់ជីវិតយ៉ាងខ្លាំងផ្សាអ្នកស្រីអឹមស៊ូយ៉ាបាននិយាយថាមន្ទីរពេទ្យនៅក្នុងតំបន់បានរងការវាយប្រហារនិងបុគ្គលិកសុខាភិបាលត្រូវបានឃុំខ្លួនហើយអ្នកផ្តល់ជំនួយត្រូវបានរារាំងពីការជួយសង្គ្រោះមនុស្សដែលជាប់នៅក្រោមគំនរផ្ទាំងថ្មបាក់បែកចំពេលប្រតិបត្តិការយោធាអ៊ីស្រាអែលនៅតែបន្តយ៉ាងក្តៅគគុកដោយឡែកប្រធានអង្គការសុខភាពពិភពលោក WHO លោក Tedros Adhanom Ghebreyesus ក៏បានប្រមានដូចគ្នានេះផងដែរនិងបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងអំពីស្ថានភាពដ៏មហន្តរាយនៅក្នុងតំបន់កាហ្សាជាពិសេសលោកក៏បានលើកឡើងអំពីផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរលើការថែទាំសុខភាពនៅក្នុងតំបន់យោងតាមមន្ត្រីសុខាភិបាលរបស់ប៉ាឡេស្ទីនបានឲ្យដឹងថាមនុស្សជាង 42,000 នាក់ហើយត្រូវបានសម្លាប់និង 797,000 នាក់ទៀតបានរងរបួសចាប់តាំងពីការប្រយុទ្ធគ្នារវាងក្រុមហាម៉ាស់និងអ៊ីស្រាអែលបានផ្ទុះឡើងនៅក្នុងខែតុលាឆ្នាំ2023ជាងមួយឆ្នាំនៅក្នុងចំនួននេះប្រហែល 90% នៃចំនួនប្រជាជន 2.3 លាននាក់នៅតំបន់កាហ្សាបានបង្ខំចិត្តផ្លាស់ទីលំនៅនេះបើយោងតាមការប៉ាន់ស្មានរបស់អង្គការសហប្រជាជាតិ